លោកវរៈស្ដីឯកសំសុភ័ណ្ឌអធិការនគរបាលស្រុកស្វាយជ្រុំនិងសហការីនាំយកអំណោយនិងថវិកាជូនលោកយាយពេជ្រយ៉ាអាយុ78ឆ្នាំដែលមានជីវភាពខ្វះខាតដោយមើលឃើញពីជីវភាពខ្វះខាតក្រតោកយ៉ាខ្វះមុខខ្វះក្រោយរស់នៅក្នុងខ្ទមធ្លុះធ្លាយស្ទើរតែដួលរលំរបស់លោកយាយវ័យ78ឆ្នាំមើលទៅគួរឲ្យសង្វេគជាពន់ពេកធ្វើឲ្យលោកវរៈស្ដីឯកសំសុភ័ណ្ឌអធិការនគរបាលស្រុកស្វាយជ្រុំមិនអាចមើលរំលងបានឡើយដោយមិនបង្អង់យូរលោកវរៈស្ដីឯកសំសុភ័ណ្ឌអធិការនគរបាលស្រុកស្វាយជ្រុំនៅព្រឹកថ្ងៃទី23ខែមីនាឆ្នាំ2026រួមនឹងសហការីបាននាំយកអំណោយជាសម្ភារៈនិងថវិកាមួយចំនួនទៅជូនលោកយាយពេជ្រយ៉ាអាយុ78ឆ្នាំនៅភូមិថ្មីឃុំចំបក់ស្រុកស្វាយជ្រុំខេត្តស្វាយរៀងដែលមានជីវភាពខ្វះខាតខ្លាំងអំណោយជាសម្ភារៈថវិកាដែលលោកវរៈស្ដីឯកសំសុភ័ណ្ឌអធិការនគរបាលស្រុកស្វាយជ្រុំផ្ដល់ជូនរួមមានអង្ករចំនួន50គីឡូក្រាមទឹកស្អ៊ីវចំនួន2យួរទឹកត្រីចំនួន1យួរស្ករសចំនួន1គីឡូប៊ីចេងចំនួន1គីឡូទឹកសុទ្ធចំនួន5យួរមីជាតិចំនួន1កេសអំបិលចំនួន5គីឡូក្រាមនិងសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃមួយចំនួនទៀតព្រមទាំងថវិកាចំនួន140,000រៀលផងដែរក្នុងឱកាសទទួលអំណោយនោះដែរលោកយាយពេជ្រយ៉ាបានលើកដៃប្រណម្យបួងសួងសូមទេវតាឆ្នាំថ្មីប្រទានពរជ័យដល់លោកអធិការស្រុកស្វាយជ្រុំរួមនឹងសហការីសូមមានសេចក្តីសុខមានសុខភាពល្អនិងបំពេញភារកិច្ចជូនប្រជាពលរដ្ឋបានជោគជ័យតរៀងទៅ